យើងធ្វើការងារឲ្យគេក្នុងមួយថ្ងៃ8ម៉ោងតែនៅពេលដែលយើងមកដល់ផ្ទះវិញយើងមិនបានធ្វើការងារឲ្យខ្លួនឯងទៅលើ goal ដៅនៃជីវិតរបស់ខ្លួនឯងសំបីតែមួយម៉ោងសោះអាហ្នឹងគឺវាមិនមែនមកពីយើងនឿយហត់នោះទេប៉ុន្តែមកពីយើងគ្មានការជំរុញឲ្យធ្វើវា សួស្តីបងប្អូនទាំងអស់គ្នាអឺខ្ញុំបានមើលវីដេអូរបស់ជំនឿជាតិបរទេសមួយទើបតែមើលហើយថ្មីថ្មីប៉ុន្តែគាត់និយាយខ្លីទេដូចអ្វីដែលខ្ញុំនិយាយពីខាងដើមវីដេអូបន្តិចហ្នឹងគឺគាត់និយាយតែប៉ុណ្្នឹងឯងអឺគួរចាប់អារម្មណ៍ទើបខ្ញុំលើកឡើងមកធ្វើជាប្រទីនបត្តិនៅក្នុងថ្ងៃនេះតែម្ដងនិយាយឃើញថាជាទូទៅគឺយើងតែងតែទៅធ្វើការងារឲ្យគេនៅក្នុងក្រុមហ៊ុននៅក្នុងស្ថាប័នផ្សេងផ្សេង យើងចំណាយពេលវេលាច្រើន8ម៉ោងអ្នកខ្លះលើសពីនឹងឬក៏អ្នកខ្លះមិនដល់នឹងទៅតាមគោលការណ៍នៃកម្លាំងកាយងាមួយមួយអ្នកខ្លះតាមទឹកយើងទៅធ្វើពីថ្ងៃចឹងទៅឬក៏មួយថ្ងៃធ្វើមួយកណាត់ថ្ងៃចឹងអាហ្នឹងក៏មិនដឹងដែរទៅតាមកម្លាំងកាយងាមួយមួយទេប៉ុន្តែយើងទៅធ្វើកាងាឲ្យគេយើងអាចធ្វើបានក្នុងមួយថ្ងៃ8ម៉ោងតែដល់ពេលត្រឡប់មកចាស់វិញ យើងមិនព្រមធ្វើការងារទៅលើគោលដៅរបស់យើងសូម្បីតែមួយម៉ោងឬក៏កន្លះម៉ោងអាចបានធ្វើសោះនៅក្នុងនោះគាត់បញ្ជាក់ថាវាមិនមែនជារឿង tired ទេវាមិនមែនមកពីយើងហត់នឿយនោះទេប៉ុន្តែមកពីយើងអត់មាននៅការជំរុញជាຕົວយ៉ាងបែបណាជាក្រុមហ៊ុនគេកំណត់ឲ្យយើងថែម៉ោងឧទាហរណ៍8ម៉ោងចឹងចាស់ប៉ុន្តែគេឲ្យយើងថែម៉ោងមួយម៉ោងឬក៏ពីរម៉ោងទៀត ប្រហែលជាយើងនៅធ្វើយើងមិនមកផ្ទះវិញទេអញ្ចឹងវាបញ្ជាក់ឲ្យឃើញថាយើងនៅមានកម្លាំងធ្វើទៀតតាហេតុអីបានជាយើងមកដល់ផ្ទះវិញយើងមិនព្រមធ្វើការងារឬក៏ចំណាយពេលវេលារបស់យើងដើម្បីបំពេញឬក៏ធ្វើការងារដែលជាគោលដៅរបស់យើងសោះវិជ្ជាការប៉ັດថាអ្នកខ្លះកលែងការងាររបស់គាត់កលែងស្ថាប័នក្រុមហ៊ុនរបស់គាត់ ឯគាត់ទៅបំរើការងារហ្នឹងឬគឺជាគោដៅបគាត់មួយហើយអាហ្នឹងវាល្អហើយប៉ុន្តែក៏មិនមែនមកដល់ផ្ទះភ្លៀមយើងក៏បានធ្វើអ្វីសោះឲ្យខ្លួនឯងទទួលចំណបានជាងមុនតាមរយៈហើយយើងរៀនសូត្រអភិវឌ្ឍអ្វីផ្សេងៗមិនមែនចឹងទេជាទូយ៉ាងខ្ញុំនឹកឃើញទៅដល់រឿងមួយរឿងត្រៃងៀតឆ្លាតបងប្អូនប្រហែលជាធ្លាប់ឮពីខ្ញុំចរើនជាពិសេសគឺអ្នកមានគ្រួសារប្រោះប្រោះឯហ្នឹង ពេលច្រើនស َيْ ស َيْ គាត់និយាយពាក្យហ្នឹងដោយសារតែប្រុសប្រុសគាត់ទៅលួចមានអ្នកនេះលួចមានអ្នកនោះលួចមានស َيْ យ َيْ ផ្សេងផ្សេងច្រើនថាងតែងៀតជ្រលិតផងអញ្ចឹងប្រហែលជាធ្លាប់លើហើយគេមិនចង់លើកឡើងនៅរឿងមួយហ្នឹងតែងៀតជ្រលិតផងអឺនៅក្នុងកលែងមួយនៅលើភ្នំហើយមានតាបោះចំនួន2អ្នកគាត់ទៅធ្វើសមាធិគាត់ទៅចម្រើនធម៌របស់គាត់ នៅភ្នំម្នាក់មជំហៀងហើយភ្នំហ្នឹងវាវាវាមានជើងភ្នំហ្នឹងជាប់គ្នាហើយមានដងស្ទឹងមួយនៅគៀនហ្នឹងមានអមួយនៅគៀនហ្នឹងអញ្ចឹងនៅពេលដែលគាត់មកដងទឹកគាត់ចោះមកដងទឹកដើម្បីយកទៅប្រើប្រាស់គាត់បានជួបគ្នាតែបោះទាំងពីរនេះគាត់ចោះមកដងទឹកទៅក្នុងអតែមួយហ្នឹងគឺគាត់ជួបគ្នាញឹកញយហើយគាត់វិភាគសារៈតៈសូសកតុកគ្នាតាមធម្មតាមនុស្សជួបគ្នាយ៉ាងទៅ សម្រាប់តែ1ឆ្នាំ2ឆ្នាំក្រោយមកតបអស់ម្នាក់ទៀតគឺគាត់លេងបានជួបតបដដែលភ្នំមកខាងទៀតហើយគាត់ចេះតែចាំមើលដែរមិនតែនៅពេលដែលគាត់ម្ដងទឹកគូគាត់លេងបានជួបតបដដែលភ្នំមកខាងទៀតហើយព្រោះលេងឃើញគាត់ម្ដងទឹកគាត់ចេះតែឆ្ងល់ ហើយចិត្តមួយឯកត់ថាតបអស់នឹងមានបញ្ហាអីដឹងអីគាត់ស្លាប់ឬក៏គាត់ឈឺឬក៏គាត់អីដឹងហើយបានជិះមិនដដែលឃើញគាត់ម្ដងទឹកសោះនៅក្នុងថ្ងៃមើលគាត់ក៏សម្រាចចិត្តឡើងភ្នំមួយចំហៀងទៀតហ្នឹងដែលជាភ្នំតបអស់ម្នាក់ទៀតគាត់រសនៅហ្នឹងគាត់ឡើងទៅមើលមើលស្ងប់តដាល់ឃើញតបអស់នឹងនៅធម្មតាគាត់សមាធិឬក៏គាត់មានការងារដែលគាត់ត្រូវធ្វើនៅលើភ្នំហ្នឹងគាត់ធ្វើតាមធម្មតារបស់គាត់ហើយក៏សួរថា អ alé របស់ខ្ញុំដែរឃើញចុះដងទឹកតាបានអីប្រើប្រាស់បើមិនដែរឃើញចុះដងទឹកផងហ្នឹងតាបោះហ្នឹងគាត់ឆ្លើយថាដរាសាតែខ្ញុំមានអាំងស្តុកទឹកនៅលើភ្នំរបស់ខ្ញុំហើយអញ្ចឹងខ្ញុំមិនចាំបាច់ទៅចុះដងទឹកទៀតក៏ខ្ញុំមានទឹកប្រើប្រាស់ដែរអញ្ចឹងតាបោះនឹងសួរម៉េចបានអាំងទឹកហ្នឹងមកពីណាតាបោះ តែគាត់ធ្វើអាំងហ្នឹងគាត់ថាអឺការងារធ្វើធွာចម្រើនធွာសមាធិ FC MC ហ្នឹងគាត់ធ្វើធម្មតាដូចរាល់ថ្ងៃអញ្ចឹងគាត់ធ្វើធម្មតាឯទេចុះត្រដងទឹកគាត់គាត់ចុះត្រដងធម្មតាប៉ុន្តែគាត់ឆ្លៀតដល់ពេលតេនេមកបន្តិចហ្នឹងក្នុងមួយថ្ងៃមួយថ្ងៃគាត់តែងតែរើសថ្មគាត់តែងតែជីកថ្មរើសអាថ្មណាដែលបែកបែកនឹងរើសវាចេញទៅដើម្បីកសាងឲ្យទៅជាអាំងស្តុកទឹកមួយ កាលងាទៅដាប់ក៏ដាប់ខ្លះទៅក៏ចំណាយពេលបន្តិចៗនៅក្នុងមួយថ្ងៃហ្នឹងឯងយូរយូរទៅពីមួយឆ្នាំទៅមួយឆ្នាំស្ៀបប្រកបបានអាងមួយធំក៏ធ្វើរង់ថ្ងៃដល់ពេលបានចរនឆ្នាំទៅក៏បានអាងមួយធំអញ្ចឹងនៅពេលដែលមានភ្លៀងមានអីអញ្ចឹងវាហូរមកវាក៏ដកទឹកជាប់នៅនឹងវាទៅជាអាងស្តុកទឹកមួយរបស់គាត់សម្រាប់ប្រើប្រាស់ពេញមួយឆ្នាំដោយគាត់មិនចាំបាច់ទៅហត់ចុះដងទឹកទៀតក៏អាចមានទឹកប្រើប្រាស់ដែរ ចឹងសួរថាតើគាត់ចំណាយពេលវេលាពេញមួយថ្ងៃរបស់គាត់ទៅធ្វើការងារហ្នឹងហើយថាអត់ទេតែពេលទៅការងារសមាធិការងារអីដែលគាត់ជាការវិភាគរបស់គាត់ដែលគាត់ត្រូវធ្វើហ្នឹងគឺគាត់ធ្វើដូចធម្មតាដូចគេដូចឯងដែរប៉ុន្តែគាត់អាចសល់អាងស្ដុកទឹកមួយសម្រាប់ប្រើប្រាស់របស់គាត់អញ្ចឹងនៅក្នុងនៃនេះគេចង់បញ្ជាក់ថាត្រីងៀតគឺឆ្លៀតបងយើងឆ្លៀតធ្វើការងារណាមួយ ដែល we នឹងឲ្យផលយើងនៅថ្ងៃមុខហើយអាការៈមួយហ្នឹងនៅពេលដែលវាឲ្យផលហ្នឹងយើងមិនចាំបាច់ធ្វើវាទៀតទេនៅពេលដែលវាឲ្យផលគឺវាខ្លាយទៅជាដងវាខ្លាយទៅជាអាងទឹកមួយដែលយើងប្រើប្រាស់ដែលមិនចេះរីងសង្កត់វាខ្លាយទៅជាអាងមួយដែលមិនចេះរីងសង្កត់ដូចយើងគ្រប់គ្នាចឹងឯងនៅពេលដែលយើងរកគោលដៅខ្លួនឯងឃើញហើយ មានគោលដៅហើយមិនអើយើងឈប់ធ្វើការងារដែលយើងកំពុងតែធ្វើចិញ្ចឹមខ្លួនឯងចិញ្ចឹមគ្រួសាររបស់យើងយើងឈប់ធ្វើហើយទៅធ្វើគោលដៅរបស់យើងទាំងស្រុងមែនទេប៉ុន្តែយើងអាចប្រើវិធីសាស្ត្រត្រីងៀតឆ្លាតផងនឹងបានយើងអាចឆ្លៀតធ្វើក្នុងមួយម៉ោងចន្លោះម៉ោងឬក៏2ម៉ោងក្នុងមួយថ្ងៃក្នុងពេលណាមួយឬក៏ថ្ងៃដែលយើងឈប់សម្រាកដូចជាសៅរ៍អាទិត្យគឺឆ្លៀតពេលហ្នឹង ធ្វើវាតែម្ដងតែម្ដងក្នុងកំឡុងពេលធ្វើហ្នឹងវាមិនមែនឲ្យផលភ្លាមភ្លាមទេចាំជឿថាអញ្ចឹងវាមិនមែនធ្វើតែឲ្យផលភ្លាមភ្លាមទេពេលណាប្រហែលពេលរាប់ឆ្នាំហ្នឹងវាឲ្យផលទៅប៉ុន្តែនៅពេលដែលថ្ងៃណាមួយអាហ្នឹងវាកាន់តែធុំទៅធុំទៅហើយយើងធ្វើយូរផងវាม่មទៅม่មទៅវាឲ្យផលវាខ្លៃទៅជាប្រភពមួយឲ្យយើងយល់បានដឹងថាតែអាហ្នឹងក៏ថាបានដែរ ដោយយើងព្យាយាមជីកឥន្ទងអញ្ចឹងឥន្ទងហ្នឹងជីកមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចតែធ្វើការធ្វើដោយគេដោយឯងមកវិញជីកបន្តិចបន្តិចបន្តិចដល់ពេលវាបានសម្រេចឥន្ទងហ្នឹងបានជ្រើបានអីល្អប្រើប្រាស់បានឬខ្ល้ายទៅជាប្រភពទឹកមួយដែលយើងអាចប្រើប្រាស់បានដោយបំាច់ទៅ quality ទេអញ្ចឹងជឿឃើញថាអានោះវាល្អមែនតើគុណិតមួយហ្នឹងតើបខ្ញុំឃើញវីដេអូរបស់គាត់ហើយខ្ញុំចាប់អារម្មណ៍ខ្ញុំចង់លើកយកមកនិយីប្រាប់បងប្អូន ក្រែងឡောមានចំណាប់អារម្មណ៍ហើយនឹងទៅទៅបានគំនិតតែតួចពីខ្ញុំហ្នឹងដើម្បីយកទៅអឺបានអនុវត្តធ្វើឲ្យកើតជាប្រយោជន៍សម្រាប់យើងនៅក្នុងថ្ងៃមុខទៀតអឺមានអ្នកធ្វើបែបនឹងច្រើនខ្ញុំសង្កេតឃើញគឺមានច្រើនមែនតែនប៉ុន្តែមិនច្រើនដល់អ្នកដែលມັນធ្វើទេប្រសិនឲ្យតែខ្ញុំត្រាប់ជួបអ្នកខ្លះគាត់ការងារគាត់គឺគាត់ធ្វើធម្មតាចឹងឯងហើយ គាត់ឆ្លៀតពេលខ្លះដើម្បីធ្វើការងារផ្សេងទៀតដល់គាត់ដាក់អាហ្នឹងវាគឺជាគោដៅរបស់គាត់ហើយគាត់មិនរំពឹងក្នុងពេលឆាប់ឆាប់វានឹងឲ្យផលអីទេគាត់រំពឹងពេលខ្លះការងារមួយហ្នឹងគាត់ដាក់ដល់ឲ្យគាត់ចូលនិវត្តន៍ទៅបានគាត់ចាប់បានបានផលពីនឹងវិញហើយអ្នកខ្លះទៀតអាយុច្រើនតិចទៅប្រហែលជា10ឆ្នាំឬក៏ចិត10ឆ្នាំទៅមុខទៀតគាត់នឹងបានផលមកវិញប៉ុន្តែគាត់នៅតែធ្វើធ្វើធ្វើទៅ ដល់ពេលគាត់ចូលនិវត្តន៍ឬមួយក៏ដល់អាយុដូចគាត់គិតថាវាឲ្យផលគាត់មិនចាំបាច់ធ្វើអីក៏វាបានផលដែរដោយសារតែអញ្ចឹងអញ្ចឹងយើងគួរណាទៅចាប់អារម្មណ៍អានឹងហេអាចរកឲ្យໄວដែលយើងអាចធ្វើបានធ្វើវាទៅចំណាយពេលអឺក្នុងរយៈពេលមួយថ្ងៃហ្នឹងមួយម៉ោងឬក៏ពីរម៉ោងមិនថាការរៀនសូត្រមិនថាការធ្វើការងារអីទេយើងសុទ្ធតែអាចឆ្លៀតបានត្រីងៀតឆ្លៀតពង វានឹងខ្ញុំតាំងតែលើគេស្តីឲ្យគេបជោះប្រចាញ់ប្រចាលទៅនៅណាមម្នាក់ប៉ុន្តែយើងយើងមកប្រើជា positive ជាកំណត់វិជ្ជមានយើងនៅតែអាចປ прав ປ្រះបានខ្ល้ายទៅជាប្រយោជន៍របស់យើងទាំងអស់គ្នាអរគុណសូមអធិស្ឋានបើសិនណាជាមានកំហុសកុសឆ្កងលឺលោះពាកសម្ដីអត្តន័យការនិយាយស្រីមិនសមរម្យមានកំហុសដោយប្រការណាមួយនោះសូមអធិស្ឋានផងហើយ បងប្អូនដែលចូលចិត្តអាចជួយចេក like ឬជួយ share បើយល់ឃើញថាវាមានប្រយោជន៍ដល់អ្នកតន្ត្រីផ្សេងទៀតជួយ share ឲ្យគាត់បានឃើញផងអឺមានសំណួរក៏អាច comment មតិយោបល់ comment អ្នកស្រាប់ដល់ចប់ជួយ comment ប្រាប់ផងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា